សមិទ្ធផលនានាក្នុងវត្តកៅជុំហៅវត្តទួលគ្រោះស្ថិតក្នុងភូមិស្ទឹងថ្មីឃុំប្រម៉ោយស្រុកវាលវែងកសាងអដ្ឋាភិការចិត្ត257លានរៀលក្រោមគំនិតដូចផ្ដាំឡើងដោយព្រះគ្រូយ៉ែមសម្បត្តិព្រះចៅអធិការវត្តរួមជាមួយពុទ្ធបរិស័ទចំណុះជើងវត្តបានរួចរាល់រួចប្រពំធ្វើពិធីបុណ្យសម្ពោធឆ្លងដាក់ប្រើប្រាស់ស្ថិតក្រោមអធិបតីភាពអៃដមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី1ខែកក្កដាឆ្នាំ2019លោកហេងសុភាណាអភិបាលនៃគណៈអភិបាលស្រុកវាលវែងបានលើកឡើងថាស្រុកវាលវែងចាប់ផ្ដើមកែប្រែមុខមាត់ថ្មីគឺបន្ទាប់ពីសមរណកម្មស្របតាមគោលនយោបាយឈ្នះឈ្នះរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាក្នុងឆ្នាំ1998ជាហេតុធ្វើឲ្យស្រុកមួយនេះកាន់តែមានការអភិវឌ្ឍទាំងវិស័យពលរដ្ឋនិងអាណាចក្រស្រុកមួយនេះមាន5ឃុំ20ភូមិនិងភូមិឧបសម្ព័ន្ធ22ប្រជាពលរដ្ឋ 8,312 គ្រួសារមនុស្ស 33,534 នាក់មានផ្លូវជាតិលេខ55ប្រវែង182គីឡូម៉ែត្រភ្ជាប់ពីផ្លូវជាតិលេខ5ឆ្លងទៅកាន់ព្រំដែនខ្មែរថៃត្រង់ចំណុចឃុំថ្មដាដែលជាសរសៃឈាមដ៏សំខាន់ក្នុងការដឹកជញ្ជូនផលិតផលកសិកម្មនិងការធ្វើដំណើរទេសចរព្រោះនៅក្នុងតំបន់នោះសម្បូរទៅដោយរមណីយដ្ឋានព្រៃភ្នំជ្រោះជ្រលងទឹកធ្លាក់ជាដើមចំពោះវិស័យព្រះពុទ្ធសាសនាមានចំនួន18វត្តព្រះសង្ឃ95អង្គតាជីយាយជី215នាក់ដល់ឯវត្តកៅជុំហៅវត្តទួលគ្រោះបានចាប់ផ្ដើមកសាងក្នុងអំឡុងឆ្នាំ2007ក្រោមគំនិតផ្ដួចផ្ដើមឡើងដោយលោកព្រះធិចាអ៊ុនយ៉ងបច្ចុប្បន្នជាប្រធានក្រុមប្រឹក្សាស្រុកវាលវែងរហូតមកដល់ពេលនេះក្រោមការខិតខំរបស់ព្រះគ្រូយ៉ែមសម្បត្តិព្រះចៅអធិការវត្តកៅជុំនៅមានការចូលរួមពីពុទ្ធបរិស័ទចំណុះជើងវត្តនិងពីទីជិតឆ្ងាយផងនោះធ្វើឲ្យវត្តមានការអភិវឌ្ឍព្រមទាំងបានប្រារព្ធពិធីបុណ្យសម្ពោធឆ្លងនាពេលនេះរួមមានរោងអបសុទ្ធមួយខ្នងសាលាធម្មវិន័យមួយខ្នងកុដិមួយខ្នងបណ្ណាល័យមួយខ្នងរោងទទួលភ្ញៀវមួយខ្នងផ្លូវបេតុងមួយខ្សែប្រវែង80ម៉ែត្ររបងថ្មមុខវត្តប្រវែង140ម៉ែត្ររោងម៉ាស៊ីននិងខ្លោងទ្វារដោយចំណាយថវិកាអស់ជិត257លានរៀលអាយដាមម៉ៅតនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានថ្លែងថាសមិទ្ធផលគិតទាំងវិស័យពលរដ្ឋនិងអាណាចក្រកើតមានរហូតមកដល់សប្តាហ៍គឺផ្ដើមចេញពីតម្លៃសន្តិភាពក្រមគោលនយោបាយឈ្នះឈ្នះរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាដែលកាលពីមុននៅទីនេះជាតំបន់សង្គ្រាមឥឡូវប្រែមកជាតំបន់មានការអភិវឌ្ឍដែលយើងទាំងអស់គ្នានឹកស្មានមិនដល់ជាក់ស្ដែងដូចជាវត្តកៅជុំហៅវត្តទួលគ្រោះមួយនេះថ្វាយត្បិតនៅឆ្ងាយពីទីប្រជុំជនក៏ពិតមែនប៉ុន្តែមិនចាញ់វត្តនៅក្នុងទីប្រជុំជននោះឡើយព្រោះថាពីមួយឆ្នាំទៅមួយឆ្នាំកាន់តែមានការអភិវឌ្ឍនេះសបញ្ជាក់ឃើញកាន់តែច្បាស់អំពីទឹកចិត្តជ្រះថ្លាក្នុងវិស័យព្រះពុទ្ធសាសនារបស់ពុទ្ធបរិស័ទនិងសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសដែលបានរួបរួមសាមគ្គីនិងខិតខំប្រឹងប្រែងសាងសង់ម្ដងបន្តិចរហូតបានកសាងរួចរាល់ជាស្ថាពរនិងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនាពេលនេះយើងពិតជាសប្បាយរីករាយណាស់ចំពោះសមិទ្ធផលទាំងឡាយនៅក្នុងវត្តកៅជុំក៏ដូចបណ្ដាវត្តនានានៅពេលនេះព្រោះជាមនុស្សផលបានមកពីទឹកចិត្តបរិសុទ្ធជ្រះថ្លាដែលជាកុសលនឹងការជឿជាក់ចំពោះសាសនាហេតុនេះសូមអំពាវនាវដល់ប្រជាពលរដ្ឋចូលរួមថែរក្សាទុកជាគុណប្រយោជន៍និងសម្បត្តិរួមរបស់យើងទាំងអស់គ្នាទាំងខាងផ្លូវលោកនិងផ្លូវធម៌អ្វីដែលសំខាន់ចាប់ពីពេលនេះដល់ពេលខាងមុខក៏បីបងប្អូនប្រជាពលរដ្ឋត្រូវចេះរួបរួមសាមគ្គីធ្វើការពិចារណានៅអ្វីដែលសុខនិងអ្វីដែលរីកចម្រើនកុំចេះតែជឿទៅតាមការឃោសនាបោកប្រាស់របស់ជនអគតិមួយចំនួនបានត្រឹមតែថាសន្យាមិនដែលបានជួយកសាងអ្វីសោះមួយវិញទៀតសូមអរប្រជាពលរដ្ឋត្រូវស្វែងយល់រស់នៅទីណាថែរក្សាការពារសមិទ្ធផលនៅទីនោះជាពិសេសធនធានធម្មជាតិកុំនាំគ្នាទៅទន្ទ្រានរុករានគឺនៅសល់ប៉ុណ្ណារក្សាទុកប៉ុណ្ណឹងត្រូវចូលរួមអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពនិងគោរពច្បាប់ចរាចរណ៍
បានចូលរួមថវិកា8លានរៀលដល់វត្តនិងអញ្ជើញសម្ពោធឆ្លងសមិទ្ធផលនានាក្នុងវត្តនោះជាផ្លូវការផងដែរ។